ថ្មីមួយចំនួនថាវីដេអូគ្រូអូសអត់ផុតទេអូសតែមួយទៅដល់គេពី3នាក់ទៅអូសទៅដល់គាត់ទៀតហើយមិនបានអូសមិនផុតអ្នកដែលអូសមិនផុតហ្នឹងណាភាគច្រើនគឺរៀនអត់ចេះទេរៀនអត់ចេះរៀនអត់ចេះបានអូសមិនផុតមូលហេតុស្អីគេគឺសាមញ្ញទេអឺប្រហែលអឺ app បណ្ដាញសង្គមដូចជា TikTok ដូចជាស្អីហ្នឹងវាចាប់ចំណាប់អារម្មណ៍យើងបានវាចាប់បានថាម៉េចវាដឹងថាអូអាហ្នឹងអាហ្នឹងវារៀនអត់ចេះទេវាអត់ចេះរួចវារកតែវីដេអូគេបរៀនទេមុខវិជ្ជាអីក៏វារៀនដែរអញ្ចឹងយកវីដេអូដាក់ឲ្យវាច្រើនតិចមកកុំឲ្យវាអស់ផុតពីការបរៀនអញ្ចឹងយើងងាកអស់ទៅណារួចណាអស់តែបន្តិចទៅដល់បន្តិចទៅដល់វីដេអូបរៀនតិចទៅដល់វីដេអូបរៀនមូលហេតុព្រោះយើងរៀនអត់ចេះហ្នឹងហើយណាអត់ចេះនៅអត់ដឹងតែខ្លួនឯងអត់ចេះទៀតនៅឆ្ងល់ទៀតណាអាហ្នឹងឯងមូលហេតុដែលអស់អត់ផុតមូលហេតុវាអត់មានអីពិបាកទេគឺមកពីអត់ចេះហើយណែមានក្មេងមួយចំនួនទៀតក៏អត់ចេះដែរណោះក្មេងនោះណោះនៅណាណោះឆ្ងាយខ្ញុំមិននិយាយយើងនឹងទេខ្ញុំនិយាយណោះក្មេងនោះណោះហើយក្មេងនោះមុខស្តៀងយើងដែរទេបើឯងចង់ដឹងមុខក្មេងនោះមុខមិនទេបើកកាមេរ៉ាមុខទូរស័ព្ទទៅឃើញហើយបើបើកកាមេរ៉ាមុខទូរស័ព្ទមើលមើលយើងក្មេងនៅនោះមុខស្តៀងបងឯងអញ្ចឹងប្រហែលប្រហែលនេះទេបាទយកចេះដូចគ្នាអញ្ចឹងបាទតើឥឡូវបើដឹងតែខ្លួនឯងរៀនអត់ចេះហើយមើលម្នេះមកនេះលំហាត់នេះគឺវា sequence ច្រើនឆ្លាស់ណាប៉ុន្តែវាការសួររបស់ខ្ញុំពេលនេះគឺអត់ដូចពីមុនទេវានៅក្នុងមេរៀន sequence ច្រើនឆ្លាស់ដូចគ្នាប៉ុន្តែវាផ្សេងអឺតោះឥឡូវមើលទៅអឺទាំងអ្នកចេះក៏ដោយអ្នកមិនទាន់ចេះក៏ដោយអ្នកចិត្តចេះក៏ដោយអ្នកចេះឥឡូវក៏ដោយមើលទៅបូប៊ីនមួយមាន resistance 48អូមហើយគេភ្ជាប់វាជាមួយចេញតាតង់ចង់ឆ្លាស់ដែលមានប្រេកង់80ហឺតក្រោយពីឆ្លងកាត់បូប៊ីនចរន្តនឹងតង់ចង់មានកម្រិតផាស52.3ដឺក្រេកម្រិតផាសហ្នឹងមានន័យថាចម្ងាយមុំរវាងលំយោលចរន្តនិងលំយោលតង់ចង់ហើយលំហាត់នេះគឺតង់ចង់លឿនផាសជាងចរន្តព្រោះអានេះជា circuit RL កាលណាបូប៊ីនវាមាន resistance ហើយនឹងអង្គដូចតង់ហើយអញ្ចឹងវាជាសភាព circuit RL ហើយកម្រិតផាស52.3ដឺក្រេនេះគឺសំដៅទៅលើចម្ងាយមុំនៃលំយោលរវាងចម្ងាយនៃចម្ងាយមុំនៃលំយោលតង់ចង់និងលំយោលចរន្តអានេះតង់ចង់លឿនផាសជាងចរន្តណាព្រោះវាជា circuit RL សំណួរកនេះអង្គដូចតង់របស់បូប៊ីនឃើញទេរកតែមួយទេរកតែអង្គដូចតង់ប៉ុណ្ណឹងហើយគេឲ្យកោសតង់មកប៉ុណ្ណឹងហើយមកប៉ុណ្ណឹងមានន័យថាយើងត្រូវតែរកអាហ្នឹងប៉ុន្តែមិនមែនរកទាំងពីរទេរកតែមួយទេរកមួយណាក៏បានដែរឲ្យតែយើងចូលចិត្តចូលចិត្តកោសរកតាមកោសចូលចិត្តតង់រកតាមតង់ប៉ុន្តែវាមើលរូបមន្តវាផងមានអាខ្លះវាស្រួលអាខ្លះវាយ៉ាប់ក្នុងការកណនាអឺដោយសារតែរកអង្គដូចតង់អានេះវាជាប្រភេទ circuit RL ហើយប្រាប់មុំកម្រិតផាសបងឯងរកតាមទាំងពីរហ្នឹងមកទាំងពីរហ្នឹងមិនឥឡូវខ្ញុំយកមកនិយាយទាំងពីរតែមកតាហៅមួយណាក៏បានដែរឥឡូវបើហៅតាមកោកោកោហ្វីស្មើ R លើ Z Z RL ហើយ R យើងស្គាល់ R 48អូមកុស2ហ្នឹងកុស52.3ដឺក្រេហ្នឹងប្រធានឲ្យនេះស្មើ0.61ហើយចុះ Z ស្មើអី Z វាស្មើនឹងស្មើអញ្ចេះស្មើនឹង R ការ៉េបូក L អូមេហ្គាការ៉េហើយមានរឹសការ៉េទៀតហឹមបងឯងគិតថាស្រួលឬក៏ពិបាកឥឡូវបើខ្ញុំគិតថាពិបាកហើយព្រោះវាពិបាកមែនពិបាកមែនបើឯងសួរគណិតមកនេះហើយយើងមានរកកហ្នឹងឯណាយើងរក L L វានៅក្នុងនេះវានៅក្នុងរឹសការ៉េវាបូកការ៉េហើយវាគុណជាមួយអូមេហ្គាហើយវាលើកជាការ៉េនិយាយទៅអានេះជ្រៅដូចចង្រិតនៅក្នុងរុនអញ្ចឹងបើបងឯងប៉ែតតីវារកតាមនឹងទៅតាមកោសទៅបើចង់ពិបាកណា បើលើលងគ្មានពីណាចង់ពិបាកទេតោះអ្នកដែលអឺអញ្ចឹងខ្ញុំអត់រកតាមកោសហ្នឹងទេបងឯងយល់ហើយរបៀបហ្នឹងទាញរក L ទៅមួយទៀតតាមតង់សង់តង់សង់តង់សង់វាមិនស្មើ Z L ដក Z C លើ R ហើយលំហាត់យើងអត់មាន C ទេណាលំហាត់អត់ C ទេលំហាត់អត់ C អញ្ចឹងវានៅសល់តែ Z L Z L ស្មើ L omega លើ R តែហ្មងមកឃើញទេមិនតិចញេបហ្នឹងហើយ omega ស្មើអី omega គេប្រាប់ប្រេកង់មកអញ្ចឹងវាស្មើហ្នឹង L 2 pi f លើ R អញ្ចឹងអានេះយើងរកតាមតង់សងតិចជាងវិញនាំឲ្យ L មកនាំឲ្យ L ស្មើណែ R គុណឲ្យតង់សង phi លើ2 pi f R ហ្នឹង48អូមតង់ phi ហ្នឹងតង់52.3ហ្នឹងស្មើ1.30ហើយ3.14 S 80 Hz ជំនួសលេខចូលទៅចម្លើយអង្គតិតង់នេះឃើញ0.124ហង្រីនេះគឺជាចម្លើយអង្គតិតង់របស់បូប៊ីនលំហាត់នឹងផ្ញើទៅដល់ក្មេងអត់ចេះទាំងឡាយដែលខំមើលភ្លៀកភ្លៀកហ្នឹងបាទមើលអត់ទាំងហ៊ានពេចភ្នែកផងធ្វើម៉េចទេដើម្បីអនាគតខ្លួនឯងរៀនទៅណាមានណាមករៀនជំនួសយើងទេចង់ចង់វ័យយើងវាវ័យកំពុងរៀនអញ្ចឹងមានតែរៀនហ្នឹងហើយ។